បើសិនជាយុវជនឬក៏ក្មេងៗជំនាន់ក្រោយគាត់ចង់ចាប់ផ្ដើមអាជីវកម្មសូមចាប់ផ្ដើមវាទៅដោយយើងចាប់ផ្ដើមពីជំហានតូចហើយអាភាពជោគជ័យខាងធំហ្នឹងគឺវាបានពីអាជំហានតូចនឹងការជឿជាក់របស់យើងចឹងដូចគ្នានៅពេលដែលយើងជឿជាក់លើក្តីសម័យឬក៏ក្តីសុបិនរបស់យើងពិតជាអាចទៅដល់គោលដៅដែលយើងបានកំណត់ហ្នឹងហើយសូមស្វាគមន៍មកកាន់ភាគថ្មីនៃ podcast ដានសហគ្រិនដែលរៀបចំឡើងដោយភូមិន្ទភេក podcast នេះយើងនឹងមកជួបជាមួយនឹងសហគ្រិនដែលចាប់ផ្ដើមธุរកិច្ចថ្មីរបស់គាត់តែម្ដងយើងមកស្ដាប់បទពិសោធន៍ក៏ដូចជាបញ្ហាដែលគាត់ជួបប្រទះនិងដំណើរការនៃការចាប់ផ្ដើមអាជីវកម្មរបស់គាត់អញ្ចឹងថ្ងៃនេះយើងជួបជាមួយនឹងបងស្រីសុភ័ក្រដែលជាស្ថាបនិកចា Nation Development Center ដែលជាសាលាបង្រៀន coding សម្រាប់កុមារក៏ដូចជាយុវជននៅក្នុងខេត្តបាត់ដំបងរបស់យើងអញ្ចឹងពិសេសបន្តិចថ្ងៃនេះដោយសារតែជួបជាមួយនឹងស្ត្រីនៅក្នុងវិស័យ STEM ចាអញ្ចឹងអរគុណច្រើនមែនទែនបងក្នុងការមកចូលរួមមួយយើងក្នុង podcast របស់យើងអញ្ចឹងណាអញ្ចឹងសូមណែនាំខ្លួនសិនតិចសិនមុននឹងចាប់ដើមចាសួស្តីទាំងអស់គ្នានាងខ្ញុំឈ្មោះសុភ័ក្រជាស្ថាបនិករបស់មជ្ឈមណ្ឌល Nation ហើយ Nation គឺជាមជ្ឈមណ្ឌលដែលផ្ដល់ការអប់រំនៅក្នុងវិស័យ coding ក៏ដូចជា STEM សម្រាប់កុមារក៏ដូចជាយុវជននៅក្នុងទីរួមខេត្តបាត់ដំបងចាហ្នឹងហើយអរគុណច្រើនមែនទែនបងគួរចាប់អារម្មណ៍មែនទែនពួកខ្ញុំមានអារម្មណ៍ថាខ្ញុំជួបបងដូចជាទី1ហើយដែលជាស្ត្រីនៅក្នុងវិស័យ STEM ដែលបែបលក្ខណៈសាលា coding សាលាអីព្រោះខ្ញុំអត់ទាន់បានជួបអ្នកផ្សេងនៅឡើយអញ្ចឹងណាឆ្ងល់ខ្ញុំឆ្ងល់បងឆ្ងល់ថាមានរឿងអីកើតឡើងពីដំបូងឡើយមូលហេតុអីបានជានឹកឃើញបងកំពុងធ្វើអីពេលហ្នឹងបាននឹកឃើញមកចង់ចាប់ផ្ដើមបើកសាលាកូដរៀនកូដដល់ក្មេងៗដូចជាយុវជនអូខេបើនិយាយទៅត្រឡប់ទៅ3ឆ្នាំមុននឹងចាប់ផ្ដើមអាជីវកម្មមួយនេះគឺថ្ងៃមួយអាចថាវាជានិស្ស័យភាពចៃដន្យអីណាមួយយើងបានជួបជាមួយនឹងជនបរទេស2រូបដែលគាត់មកធ្វើការនៅក្នុងប្រទេសកម្ពុជាហើយយើងក៏បានជជែកគ្នាដោះដូរមតិយោបល់តាក់ទងជាមួយនឹងវិស័យអប់រំនៅក្នុងប្រទេសពួកគាត់រស់នៅក៏ដូចជាប្រៀបធៀបជាមួយនឹងការអប់រំនៅក្នុងអាចថាប្រទេសកម្ពុជាក៏ដូចជានៅក្នុងសហគមន៍នៅក្នុងខេត្តបាត់ដំបងយើងហ្នឹងអញ្ចឹងពួកយើងក៏វិភាសាគ្នាចោះឡើងក៏យើងមើលឃើញថានៅក្នុងខេត្តបាត់ដំបងវិស័យអប់រំវាមានការរីកចម្រើនច្រើនក៏ពិតមែនប៉ុន្តែបើសម្លឹងទៅមើលវិស័យមួយទៀតដែលតាក់ទងជាមួយនឹងការអប់រំដែរតាក់ទងជាមួយនឹងការសរសេរកូដបើប្រៀបធៀបទៅខាងរាជធានីភ្នំពេញហ្នឹងគឺយើងនៅមានការខ្វះចន្លោះអញ្ចឹងហើយយើងឃើញពីភាពខ្វះចន្លោះមួយហ្នឹងហើយយើងក៏ចង់ជួយដោះស្រាយនៅបញ្ហាសហគមន៍ដែលគាត់កំពុងជួបប្រទះផងក៏វាក៏កើតជាមួយនឹង idea មួយនេះឡើងដែលយើងក៏បានចាប់ផ្ដើមជាមួយនឹង Nation ហ្នឹងតែម្ដងបងកាលហ្នឹងនិយាយគ្នាទៅនឹកឃើញបញ្ហាអីឃើញចំណុចអីដែលគឺថាគួរចាប់ផ្ដើមអាជីវកម្មហ្នឹងគួរបើកសាលាកូដអរគុណច្រើនសំណួរល្អតាក់ទងជាមួយនឹងចំណុចមួយនេះបើយើងប្រៀបធៀបតាក់ទងជាមួយនឹងការរៀនសរសេរកូដតើយើងត្រូវចាប់ផ្ដើមទៅរៀននៅពេលណានៅពេលដែលយើងនិយាយពីភាសាសរសេរកូដគឺយើងសម័យទៅលើនៅពេលដែលយើងចប់ថ្នាក់ទី12បន្ទាប់មកបានយើងទៅរៀននៅសាកលវិទ្យាល័យបានយើងរៀនជំនាញ IT ឬក៏ព័ត៌មានវិទ្យាអីចឹងទៅប៉ុន្តែនៅក្នុងគម្លាតមួយវារៀងវិញវាមានគម្លាតឆ្ងាយបើប្រៀបធៀបនៅប្រទេសអភិវឌ្ឍន៍មួយចំនួនក្មេងៗនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាប្រទេសមួយចំនួនផ្សេងទៀតកូរ៉េជប៉ុនឬក៏ប្រទេសចិនអីចឹងគឺគាត់ទទួលបានការគេនិយាយថាគេហៅគេការគ្រប់គ្រងនៅក្នុងការសិក្សាស្វែងយល់ពី coding ហ្នឹងគឺតាំងពីកុមារប៉ុន្តែដោយឡែកមកខាងយើងវិញវាហាក់ដូចជាតតែយើងរៀនចប់ទី12បានយើងអាចមានឱកាសទៅស្រាវជ្រាវអញ្ចឹងហើយ Nation គាត់ក៏យើងចង់ផ្ដល់ឱកាសឲ្យក្មេងៗជំនាន់ក្រោយដែលគាត់ចូលចិត្តនៅក្នុងវិស័យ digital ក៏ដូចជាបច្ចេកវិទ្យាហ្នឹងគឺគាត់អាចមកសិក្សាស្វែងយល់ថាតើគេ
គេរៀនអីគេខ្លះមុននឹងគាត់ឈានទៅដល់សាកលវិទ្យាល័យគាត់ត្រូវត្រៀមខ្លួនអីគេខ្លះតើនៅក្នុងសាកលវិទ្យាល័យហ្នឹងគេតម្រូវឲ្យគេខ្លះអញ្ចឹងយើងអាចមាន next gen មួយដើម្បីអាចឲ្យគាត់ទៅសិក្សាស្រាវជ្រាវថាតើគេធ្វើអីគេខ្លះនៅក្នុងវិស័យ coding ឬក៏វិស័យ digital មួយហ្នឹងអញ្ចឹងគាត់អាចសិក្សាស្វែងយល់ដោយខ្លួនឯងក៏ដូចជាអូខេឡើយវិញឆ្ងាយពេកអូខេណែបងចាប់អារម្មណ៍អញ្ចឹងពេលដែលបងទៅជែកពិភាក្សានឹងគ្នានឹងទៅបងឃើញថាអានឹងវាជាបញ្ហាមួយរបស់សហគមន៍របស់យើងនៅខ្វះចន្លោះន័យថាក្មេងៗគាត់អត់ដែលមានឱកាសឬក៏អត់ត្រូវបានណែនាំឬក៏យើងហៅថា introduce ទៅ coding ឯងពេលគាត់នៅក្មេងៗហៅតែពេលតែធំហ្មងបានគាត់ទៅរៀន IT ទៅរៀនអីអញ្ចឹងទៅអ្នកខ្លះអញ្ចឹងគាត់អត់ដឹងថា IT ហ្នឹងគេធ្វើម៉េចគេទៅត្រៀមខ្លួនម៉េចខ្លះដើម្បីទៅរៀនឲ្យយក degree ខាងផ្នែកហ្នឹងយើងសម្លឹងឃើញបញ្ហាហ្នឹងបានបងចាប់ផ្ដើមមកចាបងចាអូខេចាប់អារម្មណ៍មែនទេមេហាចាប់ផ្ដើមដោយសម្លឹងចាប់ផ្ដើមអាជីវកម្មហ្នឹងដោយសម្លឹងឃើញបញ្ហាហ្នឹងមកបានចាប់ផ្ដើមហើយបើនិយាយពីរឿងដំណើរការចាប់ផ្ដើមបងចាប់ផ្ដើមតាំងពី2023ចាយើងចាប់ផ្ដើមចាំជិត3ឆ្នាំហើយតើបងចូលជិត3ឆ្នាំហើយបើនិយាយពីដំណើរការរយៈពេល3ឆ្នាំមកហ្នឹងមិនបាច់ដែរនិយាយទៅបញ្ហាខ្លះដែលយើងជួបប្រទះបើពិសោធន៍អីខ្លះដែលយើងរៀនបានអូខេបើសម្លឹងទៅមើលឆ្នាំ2023យើងចាប់ផ្ដើមនៅក្នុងខែមករាគឺដើមឆ្នាំតែម្ដងនៅក្នុងឆ្នាំ2023ហ្នឹងការចាប់ផ្ដើមវាមិនស្រួលទេយើងជួបបញ្ហាជាច្រើនជាពិសេសយើងគិតថាអូយការរៀន coding ហ្នឹងថ្មីអញ្ចឹងប្រហែលជាអាណាព្យាបាលជាច្រើនឬក៏មនុស្សជាច្រើនគាត់នឹងចាប់អារម្មណ៍ប៉ុន្តែជាក់ស្ដែងអត់ទេរឿងហ្នឹងគឺផ្ទុយស្រឡះដែលយើងគិតថាយើងនឹងចាប់ផ្ដើមសាលាយើងនឹងមានសិស្សគាត់នឹង register គាត់នឹងចូលមកច្រើនដែលយើងអាចធ្វើការចែករំលែកតែក្នុងក្នុងវិស័យហ្នឹងប៉ុន្តែអត់ទេបែរជាអាណាព្យាបាលខ្លះគាត់សឹងតែអត់លឺផងតែស្អីគេ coding ណោះស្អីគេ STEM education ហ្នឹងហើយហេតុអីបានកូនគាត់ត្រូវរៀនមុខវិជ្ជាទាំងអស់ហ្នឹងវាដូចអត់មានអីចាំបាច់ឬក៏គាត់អត់បានឃើញពីហេតុផលមួយចំនួនដែលគាត់ត្រូវត្រៀមខ្លួនសម្រាប់ឲ្យកូនរបស់គាត់ត្រៀមអីចឹងណាហើយគាត់ថាតែរៀនតែមុខវិជ្ជាធម្មតាបានហើយដូចនៅក្នុងសាលារដ្ឋឬក៏សាលាឯកជនគណិតវិទ្យាគីមីឬក៏ភាសាខ្មែរឬអីចឹងទៅភាសាអង់គ្លេសអីចឹងទៅអញ្ចឹងអាហ្នឹងវាជាបញ្ហាដ៏ធំសម្រាប់យើងមែនទែនដែលគាត់អត់ដែលឮអីគេ coding អីគេការសរសេរកូដអីគេកម្មវិធីកុំព្យូទ័រអីចឹងវាជាបញ្ហាធំមែនទែនសម្រាប់ពួកយើងអូខេអញ្ចឹងបងបើកប្រហែលឆ្នាំប្រហែលខែបានមានសិស្សមកចូលរៀនបងយើងចាប់ផ្ដើមនៅពេលដែលសប្តាហ៍ទី1យើងចាប់ផ្ដើមហ្នឹងគឺយើងបានទទួលបានសិស្សតែម្នាក់ទេតែម្នាក់ចាមានសិស្សតែមួយរូបទេហើយខ្ញុំក៏មានអារម្មណ៍ថាយើងសប្បាយចិត្តដោយសារតែមានអាណាព្យាបាលខ្លះគាត់បានឃើញពីអត្ថប្រយោជន៍នៅក្នុងការរៀននៅក្នុងវិស័យមួយហ្នឹងគាត់អាចឲ្យកូនរបស់គាត់មានការ focus ច្រើនជាងមុនតែទៅជាមួយនឹងការ develop mindset skill របស់គាត់ like soft skill មួយចំនួនហ្នឹងអញ្ចឹងទៅអញ្ចឹងគាត់ក៏បានចុះឈ្មោះឲ្យកូនរបស់គាត់រៀនមកហើយបន្តមកទៀតមកក៏យើងមានសិស្សម្នាក់2នាក់ចុះឈ្មោះជាបន្តអញ្ចឹងទៅរយៈពេលប្រហែលខែដែលបងគិតថាមានសិស្សតែម្នាក់2នាក់3នាក់ឲ្យចូលប្រហែលខែបានចំណុចណាដែលបងគិតថាវាមានឥឡូវរហូតមកពេលនេះយើងមានសិស្សប្រហែលជាប្រហែលបែរសរុបទៅសរុបទាំងអស់សម្រាប់សិស្ស coding របស់យើងមានជិត20នាក់ហើយក៏យើងមានសិស្សថ្នាក់ភាសាអង់គ្លេស10នាក់ជាងដែរនៅក្នុងវិស័យចឹងឥឡូវនេះយើងចូលដល់30-40នាក់ចាអាចដល់50នាក់អាចខ្ទង់30អត់ដល់40នាក់អញ្ចឹងណារយៈពេល3ឆ្នាំកន្លងមកពីដំបូងមករហូតដល់ពីដំបូងមកមានតែម្នាក់2នាក់ចុះឈ្មោះរហូតដល់ឡើង20 30 40នាក់ជាងអីគេដែលបងគិតថាជំរុញខ្លួនឯងឲ្យនៅបន្តបានធ្លាប់គិតចង់បោះបង់ទេ
រឿងបបងរឿងបបងហ្នឹងគឺយើងមានច្រើនខ្ញុំធ្លាប់បបងច្រើនមានអារម្មណ៍ថាអស់កម្លាំងមានអារម្មណ៍ថានៅក្រោយខ្នងរបស់យើងវាត្រជាក់វាគួរឲ្យខ្លាចខ្លាំងហើយអញ្ចឹងយើងចង់បបងវាប៉ុន្តែនៅក្នុងរយៈពេលដែលខ្ញុំចាប់ផ្ដើមពីខែ1ដល់ខែ6ហ្នឹងគឺខ្ញុំមានអារម្មណ៍ថាទុកចោលហើយខ្ញុំអត់ចង់ធ្វើអីទៀតទេខ្ញុំអត់ចង់បន្តទៀតទេអញ្ចឹងណានៅក្នុងចំណុចហ្នឹងគឺជាចំណុចដែលពិបាកសម្រាប់ខ្ញុំព្រោះខ្ញុំអត់មានបទពិសោធន៍សោះនៅក្នុងអាជីវកម្មអញ្ចឹងវាងាយនៅក្នុងការចាប់ផ្ដើមហើយក៏ងាយនៅក្នុងការចោះចាញ់បោះបង់ដែរហើយចុះធ្វើមិនបានអីគេជំរុញបងឲ្យអត់បោះបង់ហ្នឹង អូខេសំណួរគួរឲ្យចាក់ដើមព្រោះក្នុងនាមយើងជាសហគ្រិនយើងជួបបញ្ហាច្រើនជាពិសេសអាពេលមួយឆ្នាំដំបូងឬក៏ក្នុងរយៈពេលណាមួយដែលយើងអត់ទទួលបានអតិថិជនឬក៏យើងអត់ទទួលបានការលក់ចាញ់នៅផលិតផលរបស់យើងគឺប្រកាសជាមានអារម្មណ៍ថាបោះបង់ប៉ុន្តែដោយសារយើងជឿជាក់លើបេសកកម្មរបស់យើងមានទស្សនវិស័យរបស់យើងច្បាស់លាស់យើងពិតជាចង់ឲ្យកម្មវិធីសិក្សាអប់រំផ្នែក coding ឬក៏ STEM ហ្នឹងទៅកាន់ក្មេងៗរបស់នៅក្នុងសហគមន៍របស់យើងអញ្ចឹងយើងជឿជាក់វាបន្តមកទៀតយើងទៅរកមើលកន្លែងណាដែលអាច support អាចជួយគ្រប់គ្រងទៅលើផ្នែកអាជីវកម្មហ្នឹងបានអញ្ចឹងខ្ញុំទៅសិក្សាស្វែងយល់បន្ថែមទៀតថាក្នុងការចាប់ផ្ដើមអាជីវកម្មហ្នឹងតែយើងត្រូវធ្វើអីគេយើងត្រូវត្រៀមអីគេយើងត្រូវទៅជួបអ្នកណាដើម្បីដោះស្រាយនៅបញ្ហា1 2 3 4អីចឹងទៅអញ្ចឹងក៏ខ្ញុំបានជាឱកាសល្អដែលខ្ញុំបានជួបចូលរួមជាមួយនឹងកម្មវិធីរបស់ភូមិ Impact Startup បាត់ដំបងយ៉ានៅក្នុងឆ្នាំហ្នឹងគឺខ្ញុំ struggle មែនតើអញ្ចឹងខ្ញុំពិតជាអរគុណនៅក្នុងកម្មវិធីហ្នឹងដែលផ្ដល់ឱកាសឲ្យខ្ញុំបានសិក្សាស្វែងយល់តទៅជាមួយនឹងការចាប់ផ្ដើមអាជីវកម្មហ្នឹងបែបណាហើយយើងត្រូវស្រាវជ្រាវឬគល់បញ្ហារបស់យើងហ្នឹងពិតជាសហគមន៍របស់យើងនឹងជួបបញ្ហាហ្នឹងក៏ពិតមែនឬក៏អត់ឬគ្រាន់តែការគិតរបស់យើងទេយើងត្រូវទៅសួរសំណួររបស់គាត់ទៅកាន់អតិថិជនគោលដៅរបស់យើងផ្ទាល់គាត់ត្រូវការអត់អីចឹងទៅអញ្ចឹងវាជាផ្នែកមួយដែលជំរុញឲ្យខ្ញុំគិតថាអូខេខ្ញុំ start up អញ្ចឹងខ្ញុំនៅមានឱកាសខ្ញុំចោះចាញ់ប៉ុន្តែខ្ញុំមានអ្នក support តើខ្ញុំមានសហគមន៍មួយដែលជួយ support ជាមួយនឹងសហគ្រិនរបស់យើងអញ្ចឹងយើងនៅតែបន្តរៀនបន្ថែមទៀតហើយក៏យើងជឿជាក់ទៅលើទស្សនវិស័យក៏ដូចជាបេសកកម្មរបស់យើងអញ្ចឹងយ៉ាពួកយើង stand មកដល់ពេលនេះតែម្ដងអូរំភើបអញ្ចឹងអ្នកដែលចង់បោះបង់មកពុំពេកមកចាបងគាត់អាចជាបង្អែកមួយដ៏រឹងមាំដែលជាកន្លែងមួយដែល keep you warm បាន keep warm បានមកនឹងកក់ក្ដៅហ្មងអូខេបងហ្នឹងហើយអញ្ចឹងបងលើកឡើងខាងចំណុចមួយហ្នឹងខ្ញុំឃើញចំណុច3ដែលបងលើកឡើងមកដែលថាដែលបន្តជួយឲ្យបងហ្នឹងមានកម្លាំងចិត្តបន្តបានហ្នឹងចំណុចទី1គឺតកតងទៅនឹងធ្វើម៉េចយើងច្បាស់យើងជឿជាក់ទៅលើទស្សនវិស័យទៅលើបេសកកម្មនៃអាជីវកម្មរបស់យើងហ្នឹងដូចបងលើកឡើងបងនិយាយថាដោយសារតែបងមានទស្សនវិស័យបងថាបងចង់យក curriculum យកមេរៀនទាំងអស់ហ្នឹងមកដល់ក្មេងៗកុមារនៅក្នុងខេត្តបាត់ដំបងរបស់យើងអញ្ចឹងទី2ហ្នឹងគឺរៀនសូត្របន្ថែមក៏ដូចជារប្រព័ន្ធគ្រប់គ្រងហើយជំរុញលើកទឹកចិត្តយើងបន្ថែមអញ្ចឹងបងគិតថាឥឡូវហ្នឹងម្ចាស់អាជីវកម្មឬមួយក៏អ្នកដែលគាត់ចាប់ផ្ដើមធុរកិច្ចថ្មីទាំងអស់ហ្នឹងគាត់អាចទៅរកប្រព័ន្ធគ្រប់គ្រងខាងណាបានខ្លះបងដូចបងធ្លាប់កន្លងមកណាចាបើសិនជា start up ថ្មីដែលគាត់កំពុងតែជួបបញ្ហាខ្ញុំគិតថា start up គឺដល់ជួបបញ្ហាតាំងពី start នឹងតែម្ដងអញ្ចឹងគាត់អាចទៅរកកម្មវិធីសិក្សាឬក៏គាត់អាចទៅស្វែងរកជាមួយនឹងសហគមន៍របស់គាត់ផ្ទាល់ថាតើនៅក្នុងសហគមន៍របស់គាត់ហ្នឹងមានការគ្រប់គ្រងតែតង់ជាមួយនឹងសហគ្រិនការចាប់ផ្ដើមសហគ្រិនអីអត់ហើយជាក់ស្ដែង
អ្នកទាំងអស់គ្នាបើសិនជាមានបញ្ហាចឹងអ្នកទាំងអស់គ្នាអាចទៅរកភូមិ Impact ដែលជាទីតាំងមួយដែលនៅក្នុងខេត្តបាត់ដំបងយើងនឹងផ្ទាល់គាត់អាចមាន idea មួយចំនួនដែលយើងមើលអត់ឃើញក៏ថាបានដែរអញ្ចឹងគាត់អាចនឹងផ្លាស់ប្ដូរមតិយោបល់ហើយមួយវិញទៀត Impact Hub ក៏គាត់ធ្វើការនៅក្នុងវិស័យផ្នែក start up ហ្នឹងដែរអញ្ចឹងអ្នកទាំងអស់គ្នាក៏អាចទៅស្វែងរកព័ត៌មានឬក៏ទៅសាកសួរបន្ថែមហើយក៏ដូចជាសហគ្រិនស្ត្រីក៏ជាផ្នែកមួយដែលអ្នកទាំងអស់គ្នាអាចទៅរកព័ត៌មានបានដូចគ្នាដែរពួកគាត់សុទ្ធតែជាសហគ្រិនអញ្ចឹងបណ្ដុំនៃបទពិសោធន៍ជាច្រើនដែលអ្នកទាំងអស់គ្នាអាចទៅស្វែងយល់ហើយមួយវិញទៀតតើតើជាមួយនឹងសហគ្រិនវ័យក្មេងនៅក្នុងប្រចាំខេត្តបាត់ដំបងរបស់យើងក៏មានក៏ដូចជាតាមបណ្ដាខេត្តផ្សេងក៏មានហើយមួយវិញទៀតធំមួយគឺសហគ្រិនខ្មែរដែលគាត់ជួយ support តើតើជាមួយនឹង start up ក៏ដូចជា business មួយចំនួនដូចគ្នានៅក្នុង concept ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅរកពួកគាត់ក៏ដូចជាអ្នកដែលកំពុងបើកអាជីវកម្មផ្ទាល់ក៏បានដែរទៅសួរគាត់មើលគាត់ចាប់ផ្ដើមនឹងវាពិបាកមិនអញ្ចឹងដែរទៅសួរអ្នកចាប់ផ្ដើមផ្ទាល់ហ្មងចាអូខេនេះចាហ្នឹងវាជាអ្វីដែលខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចទៅរកបានបើសិនជាមានបញ្ហាឬក៏ចង់ស្ដាប់ពួកគាត់ថាពួកគាត់មានដំណើរការឬក៏បញ្ហាគេខ្លះអញ្ចឹងពួកគាត់អាចនឹង share បានអូខេចាប់អារម្មណ៍ពីបទពិសោធន៍របស់បងដែលបងកន្លងមក3ឆ្នាំកន្លងមកអញ្ចឹងណាហើយអរគុណច្រើនមែនទែនលើកឡើងពីភូមិ Impact ដែលថាភូមិ Impact ជាចំណែកមួយដែលធ្វើឲ្យបងអត់បោះបង់គឺខ្ញុំរំភើបមែនទែនប៉ុន្តែចង់សួរថាបើសិនជាបងមានឱកាសត្រឡប់ទៅក្រោយវិញឱកាសត្រឡប់ទៅក្រោយឥឡូវបងបទពិសោធន៍3ឆ្នាំហើយត្រឡប់ទៅក្រោយនៅទៅដល់ពេលដំបូងដែលបងចាប់ផ្ដើមអាជីវកម្មរបស់បងគិតថាបងនឹងកែប្រែចំណុចណាបងនឹងគិតថាបងនឹងធ្វើអីខុសប្លែកពីមុនដើម្បីអាជីវកម្មរបស់បងកាន់តែដើរដំណើរការរលូនជាងមុនអូខេនៅត្រង់ចំណុចនេះខ្ញុំបើសិនជាខ្ញុំមានឱកាសនៅក្នុងការត្រឡប់ទៅក្រោយវិញដែលជាសហគ្រិនថ្មីថ្មោង start up ខ្ញុំនឹងធ្វើរឿងអីចាអូខេចំណុចនេះខ្ញុំគិតថាខ្ញុំនឹង build a strong team ហេតុអីបានយើងត្រូវការ team ព្រោះយើងម្នាក់ឯងគឺអត់អាច start ជាមួយនឹងbusiness មួយនឹងបានទេយើងអត់អាចធ្វើជាមនុស្សដ៏រឹងមាំនៅក្នុងការចាប់ផ្ដើមអាជីវកម្មនឹងតែឯងទេហេតុអីព្រោះបើបទពិសោធន៍ខ្ញុំគឺខ្ញុំត្រូវធ្វើទាំងអស់ខ្លួនឯងមិនថា promotion មិនថាតើតង់ជាមួយនឹង curriculum មិនថាជាមួយនឹងការផ្ដល់ព័ត៌មានទៅកាន់អាណាព្យាបាលទៅបរិញ្ញាសិស្សគឺរឿងគ្រប់យ៉ាងហ្នឹងគឺយើងតែឯងតែម្នាក់ឯងអញ្ចឹងវាអត់ sustain ទេវាអត់អាចធ្វើឲ្យយើងនឹងមាននិរន្តរភាពទេអាជីវកម្មត្រូវតែ make sure ថាវា sustain វាត្រូវតែបន្តរហូតហើយយើងខ្លួនឯងហ្នឹងក៏រីករាយជាមួយនឹងការធ្វើអាជីវកម្មហ្នឹងដូចគ្នាដែរអញ្ចឹងយើងត្រូវការ team ហ្នឹងក៏ដូចទៀតសោតក៏យើងត្រូវការអ្នកដែលមានជំនាញខុសៗពីយើងដូចគ្នាឧទាហរណ៍ថាយើងបកកែតទៅជាមួយនឹង management គ្រប់គ្រងអញ្ចឹងយើងអាចគ្រប់គ្រងយើងអាចមានតួនាទីរបស់យើងច្បាស់លាស់យើងមាន role ថាអូយើងធ្វើផ្នែកមួយនេះម្នាក់ទៀតគាត់ខាង admin អីចឹងទៅអ្នកដែលអាចតំណងជាមួយនឹងអាណាព្យាបាលផ្ដល់ព័ត៌មានសិក្សាអីចឹងហើយ marketing គាត់អ្នកធ្វើទីផ្សារគាត់អ្នកតើតង់ជាមួយនឹងមាន promotion ឬក៏ promote ជាមួយនឹងកម្មវិធីសិក្សារបស់យើងអីចឹងទៅហើយអញ្ចឹង team របស់យើងគួរតែមានបើសិនជាខ្ញុំត្រឡប់ទៅក្រោយខ្ញុំនឹង build a strong team ដើម្បីអាចជួយឲ្យអាជីវកម្មរបស់យើង sustain ទៅមុខអាហ្នឹងបើសិនជាខ្ញុំធ្វើខ្ញុំអាចត្រឡប់ទៅក្រោយបានខ្ញុំគិតថាចំណុចហ្នឹងគឺសំខាន់ឥឡូវចូលដល់សំណួរចុងក្រោយតាមពិតដោយសារខ្ញុំចាប់អារម្មណ៍បីបងលើកឡើងហ្នឹងអញ្ចឹងណាបើសិនជាខ្ញុំអត់ដែលមានបទពិសោធន៍ធ្វើអាជីវកម្មសោះហើយខ្ញុំមានគំនិតចង់ទៅចាប់ផ្ដើមអាជីវកម្មឥឡូវចង់បង្កើតធុរកិច្ចថ្មីខ្លួនឯង
ta nhâm cô thơ ấy là nhâm cô triềm ấy hay nhâm cô thơ ấy bắt tập nhâm cô thơ ấy tập bông kì ok à lấy trong ai bông tập hợp tới can nè để quạt trong chập đam thử cách mây ạ ok chẳng nhưng cái thà miên cho nói môi đài dương từ xoay rộng thà ta dương cua tại phở ấy ta dương cua tại chập đam ấy nữa dương từ xoay rộng con nằm lại chỉ vật bỏ dương đôi chìa ấy kỳ cài chụp này mũi đài dương xoay rộng khuôn anh bàn thà dương cho chặt ấy kế và tao mà tiết dương miên sầm mặt tập hiệp ấy kế lại dương cho chất sen sầm mặt tập hiệp bởi dương thơ nước việc sen tiền chẳng bà sân chỉ dương ai ta rồi cho nói năng bán và tao mà tiết thà ta hạ cung mà dương năng rồi có cái lại này dương luôn nơi năng rồi vì ai chưa rúm thà con có bông ở thở cài kể con cầm bông thở cá ấy dạ cùng bao giờ con có bông chụp ảnh hạ ấy hai cho nói tìm buồn năng cứ thà ta dương ai vô chùm nến bao giờ rồi có giờ tệp có sao bao giờ nè tới chui ấy ban khăn ởក្នុងសហគមន៍មួយហ្នឹងបន្តមកគាត់គឺខ្ញុំគិតថាគាត់អាចនឹងស្វែងរកអាចចំណុចដែលគាត់ចង់ធ្វើនឹងបានហើយអ្វីដែលគាត់ចូលចិត្តក៏មានសមត្ថភាព talent របស់គាត់ក៏មានអញ្ចឹងវាស៊ីគ្នាជាមួយនឹងបញ្ហានៅក្នុងសហគមន៍នឹងអត់ហើយថាតើយើងអាចប្រើសមត្ថភាព talent របស់យើងហ្នឹងហើយនឹងចំណូលចិត្តហ្នឹងទៅទាញចំណូលឬក៏ទៅដោះស្រាយជាអញ្ចឹងវាបានអត់អញ្ចឹងយើងអាចទៅរកបានហើយអាជីវកម្មនៅពេលដែលយើងស្វែងរកអត្តន័យខ្លួនឯងហើយយើងអាច get up មកlike មានអារម្មណ៍ស្រស់ស្រាយយើងចង់ទៅធ្វើវាឬក៏យើងគ្រាន់តែងើបមកទាំងអត់សុបាយចិត្តឲ្យទៅធ្វើវាអញ្ចឹងវាអត់ត្រូវជាមួយយើងឯងអញ្ចឹងយើងអាចទៅរកអត្តន័យជីវិតរបស់យើងនឹងឲ្យបានពេញលេញហើយយើងស្រឡាញ់អីហើយយើងអាចចាប់ផ្ដើមវាបានហ្នឹងអូខេចឹងចំណុចសំខាន់ខ្ញុំស្ដាប់ហ្នឹងដូចជាមាន3 4ចំណុចដែលបងលើកឡើងទី1ហ្នឹងរមើលទៅថាខ្លួនឯងចូលចិត្តអីគេចូលចិត្តអីគេហើយខ្លួនឯងនឹងមាន talent អីមាន talent មានជំនាញអីចឹងទៅមួយទៀតមើលនៅក្នុងសហគមន៍របស់យើងគេពងធ្វើការអីគេពងធ្វើការអីហើយយើងយកtalent យកជំនាញរបស់យើងយកទេពកោសល្យរបស់យើងនឹងទៅដោះស្រាយបញ្ហាហ្នឹងដោយរបៀបម៉េចអូខេហ្នឹងហើយបងអញ្ចឹងដោយសារតែនេះជាសំណួរចុងក្រោយហ្មងអញ្ចឹងថាបងមានពាក្យអីផ្ដាំទៅកាន់ក្មេងៗឬមួយក៏អ្នកដែលគាត់ចង់ចាប់ផ្ដើមអាជីវកម្មខ្លួនឯងឥឡូវហ្នឹងអូខេជា clear ចុងក្រោយចុះបើសិនជាយុវជនឬក៏ក្មេងៗជំនាន់ក្រោយគាត់ចង់ចាប់ផ្ដើមអាជីវកម្មសូមចាប់ផ្ដើមវាទៅដោយយើងចាប់ផ្ដើមពីជំហានតូចហើយភាពជោគជ័យខាងធំហ្នឹងគឺវាបានពីជំហានតូចនឹងការជឿជាក់របស់យើងចឹងដូចគ្នានៅពេលដែលយើងជឿជាក់លើក្តីសម័យឬក៏ក្តីសុបិនរបស់យើងពិតជាអាចទៅដល់គោលដៅដែលយើងបានកំណត់ហ្នឹងហើយអរគុណច្រើនមែនទេអរគុណច្រើនបងនឹងអរគុណច្រើនអញ្ចឹងសូមកុំភ្លេចតាមដានទស្សនានៅភាគថ្មីរបស់យើង